ហើយកិច្ចទី2កែឲ្យឈ្មោះថាសង្កហៈសង្គ្រោះឬក៏សង្កហៈធម៌ណាមានន័យថាធម៌មាន4យ៉ាងណែដែលយើងក៏បីមកសង្គ្រោះចំពោះញាតនៃសពណែកូនចៅនៃសពគឺមាន4ទី1ញាតញោមពុទ្ធបរិស័ទសង្គ្រោះទៅដោយទៀនគេឲ្យឈ្មោះថាទៀនអ្នកដែលញាតញោមពុទ្ធបរិស័ទជើញមកចូលរួមហ្នឹងគឺមានជាធូបមានជាទៀនមានជាបង្អែមមានជាបន្លែផ្លែឈើឬក៏មានជាថវិកាគឺលុយដើម្បីមកចូលរួមណាចំពោះណាក្រុមគ្រួសារនៃសពណាពេលព្រោះថាពិធីបន់សពនេះញាតញោមពុទ្ធបរិស័ទវាខុសប្លែកអំពីពិធីបន់ដតៃណាដោយពិធីបន់បច្ច័យ4បន់ពុទ្ធិបតីចម្រើនបច្ចុប្បន្នបន់កឋិនបន់ចូលឆ្នាំការដែលយើងប្រពធ្វើយើងមានការប្រាប់ភៀវយើងមានការកំណត់ថ្ងៃយើងមានការសំលុយសំកាក់ណាទិញរបស់របរត្រៀមអីជាដើមបានយើងប្រពធ្វើទៅបានប៉ុន្តែចំពោះបន់សពគឺបន់មនុស្សស្លាប់នេះគឺជាបន់មួយដែលយើងមិនបានត្រៀមទុកពីព្រោះអីពីព្រោះថាសង្ខារធម៌ទាំងឡាយគឺវាមិនទៀងសេចក្តីស្លាប់ទៀងអ្វីដែលវាមិនទៀងនោះគឺមិនដឹងថាសេចក្តីស្លាប់ហ្នឹងឯងវាកើតមាននៅពេលណាសម្រាប់រូបយើងឬក៏សម្រាប់កូនយើងសម្រាប់ប្តីយើងសម្រាប់ចៅយើងក្មួយយើងបងអូនយើងហ្នឹងឯងចឹងហើយបានថាទី1គឺយើងណាមានន័យថាការសង្គ្រោះទី1ហ្នឹងគឺទានអ្នកហ្នឹងគឺមានន័យថាការជួយដែលញាតញោមពុទ្ធបរិស័ទអញ្ជើញមកចូលរួមនឹងបើសិនជាគ្មានថវិកាទេមកចូលរួមមានដូចជាទៀនធូបណាមានដូចជាទឹកសុទ្ធមានដូចជាភេសជ្ជៈផ្សេងចឹងទៅដើម្បីយកមកចូលរួមនៅក្នុងពិធីបុណ្យសពនៅក្នុងក្រុមគ្រួសារនៃសពហ្នឹងឯងអាហ្នឹងឯងគេឲ្យឈ្មោះថាសង្កហៈទី1ទី2ណាបេយវេចាណាមានន័យថាការដែលយើងមកចូលរួមហ្នឹងឯងណាការជួយគ្នាទៅដោយពាក្យសម្ដីណាមកចូលរួមចឹងទៅណាជួយនិយាយលើកទឹកចិត្តនៃក្រុមគ្រួសារនៃសពពាក្យសម្ដីណាណាការទទួលភ្ញៀវការអីជាដើមចឹងទៅការជួយប្រាប់ការជួយអីក្នុងការប្រគេនចង្ហាន់ប្រសំក្នុងការរៀបចង្ហាន់ប្រសំអីជាដើមចឹងទៅណាណាការជួយនិយាយលំលោមចំពោះក្រុមគ្រួសារនៃសពពីព្រោះថាក្រុមគ្រួសារនៃសពកំពុងតែមាននៅសេចក្តីទុក្ខទុក្ខពីព្រោះអីទុក្ខពីព្រោះព្រាត់ប្រាស់នៅឪពុកនឹងឯងតែដែលជាទីស្រឡាញ់ណាហើយមួយទៀតណាមួយទៀតហ្នឹងគឺណាអដ្ឋចរិយាណាអដ្ឋចរិយាមានន័យថាការមកចូលរួម
នៅក្នុងពិធីបុណ្យសពហ្នឹងណាយើងត្រូវជួយខ្នះខ្នែងយល់ណាជួយខ្នះខ្នែងយ៉ាងម៉េចជួយខ្នះខ្នែងក្នុងការរៀបចំណាយើងមកដើម្បីមកចូលរួមរំលែកនៃសេចក្តីទុក្ខនៃក្រុមគ្រួសារនៃសពណាអញ្ចឹងយើងមកនឹងជួយណាយល់ណាតែត្រូវរៀបតុកត្រូវរៀបរងត្រូវរៀបចានរៀបក្បានចំពោះភ្ញៀវអញ្ចឹងយើងរៀបចំទៅណាត្រូវរៀបចង្ហាន់រៀបអីចំពោះព្រះសង្ឃអញ្ចឹងយើងជួយរៀបចំណាចាប់ចែងទៅខ្ញុំណាខ្វះខាតអីមើលឃើញខ្វះអីអញ្ចឹងយើងជួយបំពេញជួយរៀបចំណានៃក្រុមគ្រួសារនៃសពអាហ្នឹងឯងគេឲ្យឈ្មោះថាសង្កហៈទី3ណាមិនន័យថាការជួយសង្គ្រោះទៅដល់ក្រុមគ្រួសារនៃសពហើយដល់ចំណុចទី4សមត្ថនត្តាណែអញ្ចឹងមិនន័យថាការដាក់នៅមេនះដាក់មេនះយ៉ាងម៉េចញាតិញោមពុទ្ធបរិស័ទយើងមកចូលរួមនៅកម្មពិធីបុណ្យសពហ្នឹងយើងកុំប្រកាន់ហេអ្នកក្រអ្នកនេះអ្នកក្រយើងប្រកាន់តែខ្លួនឯងមានណាប្រកាន់ណាដាក់មេនះចេញណាខ្ញុំណាណាកុំតែអាងតែខ្លួនឯងមានហើយបន់គ្នាអ្នកក្របន់អ្នកអត់មិនមកចូលរួមអាហ្នឹងមែនទេណាកុំប្រកាន់ដែលយើងមកហ្នឹងគឺដាក់មានអ្នកថាត្រូវយកអីហូបជួយរៀបចំអីចាប់ចែកហ្នឹងគឺចាប់ទៅកំបានថាអីអាងតែខ្លួនឯងមៀងមុខមៀងមាត់ហើយណាចាំតែគេលើកចាំតែគេជូនណាអាហ្នឹងវាមិនល្អមិនប្រសើរទេណាមិនល្អក៏មិនប្រសើរដែរណាអញ្ចឹងត្រូវដាក់នៅមានអ្នកតាំងចិត្តជាកណ្ដាលណាកុំប្រកាន់ឃើញនៅភូមិផងរបងជាមួយនឹងឯងទោះបីជាអត់ក្តីទោះបីជាអ្នកដឹងឯងគ្រួសារនឹងឯងខ្វះខាតទុនខ្សោយក្តីអញ្ចឹងយើងត្រូវមកចូលរួមណាដើម្បីមកលើកទឹកចិត្តនៃក្រុមគ្រួសារនៃសពណាណាព្រោះថាសំខាន់ណាស់ញាតិញោមពុទ្ធបរិស័ទណាការដែលយើងចេះជួយគ្នាការដែលយើងអ្នកដតីមានទុក្ខតរៈយើងចេះជួយគ្នាពេលដែលយើងមានទុក្ខតរៈគេនឹងឯងក៏ចេះជួយយើងដែរណាពីព្រោះថាសង្គមបច្ចុប្បន្នសពថ្ងៃគឺអញ្ចឹងហ្នឹងណាមិនថានៅក្នុងក្រុងមិនថាតាមជនបទកាលណាបើគេមានតរៈហើយយើងមិនសូវទៅជួយគេតែពេលដែលយើងមានតរៈមិនក៏គេអត់មកជួយយើងដែរពេលដែលយើងមានតរៈវិញក៏គេឲ្យជួយយើងដែរដូចជាក្នុងវេលាអាកាសពេលនេះអញ្ចឹងណាក្នុងគ្រួសារនៃសពកំពុងតែមានតរៈគឺសេចក្តីទុក្ខអញ្ចឹងយើងនៅភូមិផងរបងជាមួយហ្នឹងណាយើងចេះមកជួយឲ្យជួយថាត្រូវធ្វើអីត្រូវទទួលភ្ញៀវអញ្ចឹងយើងមកជួយទទួលភ្ញៀវមកត្រូវរៀបតុត្រូវរៀបចង្ហាន់ចំពោះព្រះសង្ឃត្រូវទទួលព្រះសង្ឃត្រូវទទួលភ្ញៀវអញ្ចឹងយើងមកចូលរួមមកចូលជួយមកត្រូវធ្វើឲ្យចិត្តបលាយផ្លែឈើអញ្ចឹងយើងមកចូលរួមណាគេចូលរួមអញ្ចឹងទៅពេលដែលថ្ងៃក្រោយយើងមានទុក្ខតរៈវិញអញ្ចឹងក្រុមគ្រួសារហ្នឹងឯងគេនឹងទៅជួយយើងវិញប៉ុន្តែបើសិនជាគេមានតរៈហើយគេមានទុក្ខហើយយើងអត់ជួយគេពេលដែលយើងមានទុក្ខវិញគឺគេអត់ជួយដែរបច្ចុប្បន្នយើងសពថ្ងៃគឺអញ្ចឹងណាបច្ចុប្បន្នយើងសពថ្ងៃគឺអញ្ចឹងហើយខ្លាំងប្រកាន់ទៀតញាតិញោមពុទ្ធបរិស័ទ
ប្រកាន់យ៉ាងម៉េចប្រកាន់ចុការទៅឃើញក្រុមគ្រួសារគ្នានឹងឯងអ្នកតុនអ្នកខ្សត់អ្នកអត់អ្នកខ្វះខាតអីចឹងទៅពេលមានតារៈនឹងចុការមិនសូវមានភៀវមកជួបរួមទេណាប៉ុន្តែចំពោះអ្នកដែលមានមុខមានមាត់ណាមានតណៈតុនតិមានទុកអីចឹងទៅមនុស្សចូលរួមច្រើនយល់ណាណាចូលរួមច្រើនអញ្ចឹងមិនន័យថាចំណុចទី4ហ្នឹងឯងសមាណត្តតាហ្នឹងគឺការដាក់នៅមាននះតាំងចិត្តជាកណ្ដាលណាកងប្រកាន់ថាអ្នកនេះមានអ្នកនេះក្រ